ហ៎យ៉ាងម៉េចនឹងឯងហ៎បានជាក្រោកពីដេកឡើងសឹងមកមើងអីចឹងហ៎ អ្នកពេលពីភ្លឺនេះខ្ញុំបានយល់សពឃើញនឹងភ្នែកស្រស់ អេតើយល់សពយល់សងយ៉ាងម៉េចខ្លះទៅអាឯង យល់សពដូចយល់សងយល់សពឃើញដងបេះបានទាំងផ្លែហើយយល់សពឃើញខែខែពេញបរមីណាស់អ្នក នាងនេះក្ររហេមរហាដូចអញបើថ្ងៃក្រោយកូនវាបានឡើងធ្វើជាស្ដេចវាពិតជាមានមុខមាត់ជាងអញហើយដូច្នេះអញនឹងទេបង្ខំវិញល្អជាងអើយល់សពនេះល្អទេគឺឯងនឹងបានកូនប្រុសមួយប៉ុន្តែកូននោះថ្ងៃក្រោយនឹងទៅជាខ្ញុំគេ អេវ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  លោកតាមកពីណាទៀតហើយហ្នឹង អញមកពីទាលុយគេហ្នឹងណាអញសួរអញមានការអីអាជ័យ បានជាខ្ញុំសួរក្រែងលោកតាបានបកមកដែរព្រោះខ្ញុំឃើញគេដើមបុកស្ទើគ្រប់ផ្ទះតែផ្ទះលោកតាអត់មានដល់ដីគេសោះ ហើយចាំបាច់ដល់ធ្វើស្អីនាំតហត់មិនខ្វះទេបុកនោះកូនបំណុលអញណាយកមកឲ្យអញគ្រប់គ្រប់គ្នាហ្នឹង លោកសេដ្ឋី អាជ័យឯងឃើញទេនិយាយមិនទាន់ផុតពីមាត់ផងមកដល់ល្មម ជំរាបសួរលោកសេដ្ឋី ជួយគ្នាទៅ សេដ្ឋីនេះរីកណាស់អញលើកទឹកមាត់ប៉ុណ្ណឹងហើយមិនឲ្យអញឆេសោះ អាជ័យយ៉ាបាទជួយរើសត្រង់ឲ្យយើងតិចមក បាទ ហុចត្រង់ឲ្យយើងតិចមកហុចឲ្យយាយមក អត់ទេអើបើខ្ញុំឲ្យយាយឲ្យអីខ្ញុំ ចង់បានអី ចង់បានបុក ចាំយាយឲ្យបុកឯងឆៃណា ឲ្យតិចឬច្រើន អើចាំយាយឲ្យបុកឯងច្រើនយាយប្រញាប់ត្បាញណាឲ្យតែឯងឲ្យត្រល់យាយមកមកហុចឲ្យយាយមក បាទយាយ អ្នកវើយទៅណាអស់ហើយមើលជួយ